នៅព្រឹកនេះថ្ងៃទី24ខែ10ឆ្នាំ2022ខាងអង្គការ OEDDO បាននាំអតិជនពិការមួយទៀតហើយទៅខាងសាធនីនៅម្ដុំសាធនីភូមិ5ថាឥឡូវយើងចេញទៅហើយឥឡូវយើងបានមកដល់ផ្ទះបកកតហើយផ្ទះបកកតនៅភូមិ5អើលោកយាយគាត់ធៀងជូរ៉េគាត់មានជំងឺច្រើនដែរការយូនមកអញ្ចឹងណាពីពីអូនណែមើលពីពីណាណាអញ្ចឹងក៏ធូរណាស់ក៏មិនដឹងណាក៏ធូរណាស់